ីថាបានផ្ដាច់ទំនាក់ទំនងជាមួយនឹងសមាជិកក្នុងក្រុមវណ្ណភ័ណ្ឌដែរចាតាមសម្ដីមនុស្សជាច្រើនបានដឹងថាលោកខាងដានីបានបដូរលេខទូរស័ព្ទរបស់គាត់បច្ចុប្បន្នតារាចម្រៀងរូបនេះកំពុងមានក្តីក្តាមជាមួយនឹងអតីតផលិតកម្មរបស់ខ្លួនកំឡុងពេលដំណើរការប្តឹងផ្ដាល់នេះថ្មីៗគេបានប្រាប់ថាគាត់បានបដូរលេខទូរស័ព្ទហើយនឹងថែមទាំងបានផ្ដាំចាសសំតោបានផ្ដាច់ទំនាក់ទំនងជាមួយនឹងសមាជិកក្នុងក្រុមវណ្ណវ័នទៀតផងចាគាត់ក៏បានឈប់ជជែកក្នុងកម្មវិធីកៅកថារបស់ក្រុមចម្រៀងនេះផងដែរចាប្រភពពីអ្នកក្នុងសិល្បៈម្នាក់បានប្រាប់ថាខាងដានីបានផ្ដាច់ទំនាក់ទំនងមិនត្រឹមតែជាមួយនឹងសមាជិកក្នុងក្រុមវណ្ណវ័នទេប៉ុន្តែតារាចម្រៀងផ្សេងផ្សេងទៀតដែរដែលចាជាមិត្តក្នុងសិល្បៈរបស់គាត់គាត់បដូរលេខទូរស័ព្ទដោយព្រោះតែចំនួនរវាងគាត់និងផលិតកម្មរបស់គាត់ចានឹងមិនប្រាប់លេខទូរស័ព្ទឲ្យអ្នកដទៃស្គាល់ដែរដូច្នេះគ្មានអ្នកណាអាចតាក់ទងទៅគាត់បានឡើយបុគ្គលក្នុងសិល្បៈនេះក៏បានរៀបរាប់ថាគាត់មិនចង់ឲ្យគេយល់ច្រឡំរឿងដែលកើតឡើងចំពោះគាត់ដោយគាត់ចាសំទោសដូច្នេះគាត់សុខចិត្តជប់និយាយជាមួយអ្នកគ្រប់គ្នាគាត់កំពុងព្យាយាមមិនសូវនិយាយដើម្បីជួយសម្រួលរឿងរបស់គាត់គាត់នឹងសំងំដូច្នេះរហូតដល់រឿងរបស់គាត់ជាមួយនឹងផលិតកម្មនោះដោះស្រាយចប់សព្វគ្រប់